បាទអនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូនសូមស្វាគមន៍មកការឲ្យតម្រុយឆ្នោតពី Channel ប្រាប់តម្រុយឆ្នោតជារៀងរាល់ថ្ងៃពីខ្ញុំបាទសម្រាប់ថ្ងៃនេះថ្ងៃទី20ពុកម៉ែបងប្អូនខែ6ឆ្នាំ2026សម្រាប់តម្រុយឆ្នោតយើងថ្ងៃទី19ចេញខ្សែច្រើនមែនទែនពុកម៉ែបងប្អូនយើងតែយើងបានចូល3លេខមួយខ្ទង់ដែរគឺគុណពុកម៉ែបងប្អូនបងឲ្យ457វាចេញ745មានលៀកមានជ័យខ្លាំងមែនទែនបានបងពុកម៉ែបងប្អូនហ៊ុនចាយដែរពុកម៉ែបងប្អូនយើងមានលៀកមានជ័យតើកុំឲ្យរងចាំយូរយើងចូលទៅតម្រុយឆ្នោតសម្រាប់ថ្ងៃទី20ខែ6ឆ្នាំ2026សម្រាប់ថ្ងៃនេះយើងមានដូចជាខ្ទង់7ហើយនិងខ្ទង់9មាន71 72 87 93និង94សម្រាប់ការអូសយើងអូស7ហើយនិងអូស9 3លេខយើងមាន7 12គុណ943គុណនិង973គុណពុកម៉ែបងប្អូនអញ្ចឹងបើពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តលេខមួយណាបងប្អូនអាចយកទៅផ្សងសំណាងលេងបានតាមចិត្តពុកម៉ែបងប្អូនសម្រាប់តម្រុយឆ្នោតថ្ងៃនេះមានតែប៉ុណ្្នឹងទេជួបពុកម៉ែបងប្អូននៅការឲ្យតម្រុយឆ្នោតនៅថ្ងៃស្អែកទៀតអរគុណជម្រាបលា។